Dembele lench ក្របពេចដូចមុនតតេតទីតហើយអូសម៉န်ដេមេលេបានសម្ rais បន្តកុងត្រាថ្មីជាមួយនឹងក្រុមបាស្អេឡូណាដល់ចុងខែមីធុនា2024ពលគឺ ត athmai រយៈពេល2ឆ្នាំក្រោយទៅតែផុតកងត្រាកាល2សប្តាហ៍មុនកន្លងទៅយ៉ាងណាការបន្តសារនេះគឺមិនត្រឹមតែត្រូវបានខ្លាប់ទម្លាក់តម្លៃពលកម្មតែបណ្ណទេទៀតសូម្បីតែតម្លៃផ្ដាច់កងត្រាក៏ត្រូវបានខ្លាប់កំណត់ Tiếp ជាងមុនឆ្ងាយណាវាជាមូលហេតុដែលមានន័យថាខ្លាប់គឺមិនត្រូវការកីឡាករសញ្ជាតិបារាំងខ្លាំងពេកនោះទេពលគឺមិនថែដោយគ្របពេញមួយចំនួនឡាយដែលជិតទៅទៅមានតម្លៃផ្ដាច់កងត្រារហូតដល់7ពាន់លៀនអឺរ៉ូក៏មានដោយកណេដេមេឡេពីកងត្រាចាស់គឺមានតម្លៃរហូត ហើយមាននេថាបើក្លឹបដតៃចង់បានដោយមិនឆ្លងកាត់ការចរចាគឺច່າຍត្រឹមតែ100លានអឺរ៉ូអាចពួកយកដេមេលេចេញពីទឹកដីខេមនោះបាននេះបើយើងទៅតាមការបញ្ជាក់ពីនាយកផ្នែកកីឡារបស់ក្លឹបក៏ដូចជាការចប់ផ្សាយរបស់សាព័ត៌មាន Sport គួរបញ្ជាក់ផងថាតារាបាល់ទាត់វិញ25ឆ្នាំលេងដំណើរប្រយុទ្ធស្លាបបានចោះចូលជាមួយនឹងក្រុមបាសេឡូណាកាលពីរដូវក្តៅឆ្នាំ2017ស្ថិតិប្រហែលឆ្នាំមកនេះគេមិនសូវនិយាយលេងជាប់លាប់ក៏ដោយសារតែបញ្ហារបួសញាប់ញីពលគឺបង្ហាញខ្លួន150ប្រកួត ក្រមគីឡូឆេមព្យីនលីក2 គំ pon តាមរ៉ូណាល់ដូមិនដាក់ភេតតារាឆ្នាំគ្រីស្ទៀណូរ៉ូណាល់ដូមិនទាន់ធានាអនាគត100%នៅឡើយទេថានៅបន្តឬក៏ត្រូវចាកចេញក្រុមតេដឹងថាតាមពីជ្ជចាំអារ៉ាមកន្លងមកភ្នាក់ងារកីឡាករសញ្ជាតិព័រទុយហ្គាល់បានស្នើឲ្យភ្នាក់ងាររបស់ខ្លួនទៅជជែករវាងក្លឹបដែលមានកៅអីលេងពីរង្វាន់អឺរ៉ុប UEFA Champions League តែប៉ុណោះពលគឺមិនខ្វល់អំពីសំណើក្លឹបដតីធំមហាសាលកម្រិតណានោះឡើយកន្លងមកមានក្រុមតូខីឆែលស៊ីនិង PSG ជាដើមបានបដិសេធឲ្យលើនេះសារព័ត៌មាន ESPN បានចុបផ្សាយតាមស្ថានភាពចុងក្រោយក្លឹបពីនៅអឺរ៉ុបនៅតែតាមដានកីឡាករវ័យ30 7ឆ្នាំមិនដាក់ភ្នែកនៅក្នុងនោះមានក្រុមបាយុនមណេជនៃលីកកំពូលរបស់អាលម៉ង់និងអត្រីទីកូម៉ាទ្រីតរបស់អេស្ប៉ាញកណ្ដីបាយុនមណេជដែលឡាយគឺមិនចង់បានគ្រីស្ទ ியான ូរូណាល់ដូនោះទេតែក្រោយការព្រមព្រៀងនៃការចែកចាញ់របស់រ៉ូបឺតលេវ៉ាន់ដូស្គីដោយខាត់ចាត់កីឡាករសញ្ជាតិប៉ូឡូនលេងជាប់ដូច្នេះក៏សម្រាប់ងាកមកចោលចាស់ជាតិថ្មីរវាងភ្នាក់ងារកីឡាករប៉តីហ្គាល់ការចប់ផ្សាយក៏ឡងទៅដំណ័យហាងឆេងរបស់គ្រីស្ទ ியான ូរូណាល់ដូគឺមិនលឺពី20លានអឺរ៉ូនោះឡើយ ប្រគួតប្រជែងថ្មីនៅក្នុងអាជីពរបស់ខ្លួនចំណែកឯអត្រីនដេកូម៉ាត្រីតគឺជាក្លឹបស្រត្រូវកັນឆ្នាំរបស់រណាល់ដូដែលដឹកនាំដោយអ្នកຈັດការទូទៅឌីโกសាម៉ាណេក៏បានចាប់ជាប់នៅក្នុងការចង់បានដូចគ្នាតែយ៉ាងណាក៏ដោយវារៀងពិបាកបន្តិចបបិអីក្លឹបនោះក៏កោះជើងគ្នានៅដំណឹងប្រយុទ្ធពលគឺមានខ្សែប្រយុទ្ធប្រອບរហូតដល់ទៅ5រូបឈរជើងទៅហើយដូច្នេះលូត្រាតតែមានការចៃចេងក្លាសិនទៅផលិតភាពនៃការនាំរណាល់ដូទៅកាន់ក្រុមអាត្រេទិកូម៉ាត្រីតមានសង្ឃឹមខ្លាំងជាការពេទ្យយ៉ាងណាមកទល់បច្ចុប្បន្ននេះកីឡាករមិនទាន់ត្រឡប់មកកាន់ក្លឹបអាណាព្យាបាលណាល័យទេក្រុម Head Paul

Manchester City អាចនឹងលំដាប់នៅក្នុងរដូវកាលថ្មីអេឌិតខ្សែបម្រើជំនួយជម្រើសជាតិអង់គ្លេសពូលមសិនបានបង្ហើបអំពីក្តីរំពឹងថាក្រុម Manchester City អាចនឹងការពារតំណែងជើងឯកព្រីមលីកបាននៅក្នុងរដូវកាលខាងមុខក៏ប៉ុន្តែលោកក៏បានអះអាងផងដែរថាពួកគេនឹងស្ដាយក្រោយដែលបដិសេធឲ្យកីឡាករឆ្នាំ2រូបចាក់ចេញក្រុម Manchester City នឹងចាប់ផ្ដើមការប្រកួតមិត្តភាពមុនបើករដូវកាលដោយត្រូវជួបតាតាំងជាមួយនឹងក្លឹបអាមេរិកានឹងក្រុម Bayern Munich ក្រុមដែលដឹកនាំដោយអ្នកចាត់ការទូទៅលោក Pep Guardiola មានការចូលរួមពីសํานាក់កីឡាករចំនួនថ្មី Erling Haaland សម្ជាជសំខាន់ពីររូបរបស់ពួកគេបានចែកចេញការពីពេលថ្មីៗនេះដូចគ្នាខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីល Gabriel Jesus បានទៅចូលរួមជាមួយនឹងក្រុមកំព្លឹងធំ Arsenal ខណៈដែលខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេស Raheem Sterling បានទៅចូលរួមជាមួយនឹងក្រុមតោខៀវ Chelsea ហើយលោក Mo Salah ជាជាថារក្រុម Mikel ណេតតែមានលទ្ធភាពគ្រប់គ្រាន់ដើម្បីបន្តគ្រងដំណើរជាងអេសនៃលីកកំពូលរបស់អង់គ្លេសតែទោះបីជាយ៉ាងណាក៏ដោយការចែកចេញរបស់ Sterling និង Jesus គឺជារឿងដ៏គួរឲ្យស្អកស្ដៃបំផុតសម្រាប់ក្រុម Manchester City នេះបើជាងទៅតាមការលើកឡើងរបស់លោក Mo Salah ដោយលោកបាននិយាយថាជាមួយនឹងការចែកចេញរបស់ អប្រេជេស៊ូនិងរ៉ាហ៊ីមស្ទេលីងម៉ាន់ឆេស្ទើរស៊ីធីបានបាត់បងគ្រាប់បាល់30គ្រាប់នៅក្នុងក្របខ័ណ្ឌព្រីមលីកដែលរកបានដោយអ្នកទាំងពីរហើយនេះក៏បានធ្វើឲ្យមានបញ្ហាធំដល់ពួកគេផងដែរ។អาร์សេណលកំពុងព្យាយាមដារ៉ារបស់ខ្លួនខ្លាចទៅចូលរួមជាមួយនឹងក្រុមម៉ាន់ឆេស្ទើរស៊ីធីបាទថ្មីថ្មីនេះក្រុមកំពឹងធ្វើអาร์សេណលកំពុងព្យាយាមពនលឿនការ ពីយាមរបស់ពួកគេនៅក្នុងការរៀបរៀងតារាឆ្នាំនៅក្នុងក្រុមរបស់ក្លឹនមេនេដើម្បីឲ្យចោះហត្ថលេខាថ្មីបន្ថែមទៀតចាំពេលដែលមានការបារម្ភចិត្តខ្លាំងពីសํานាក់ក្រុម Manchester City កំពុងតែចាប់អារម្មណ៍តារាឆ្នាំរូបនេះជានិចចំនួនដំណើររបស់ Raheem Sterling ដែលបានចែកចែងទៅកាន់ក្រុមតាខៀ Chelsea កន្លងទៅជាស្ដែង Raheem Sterling បានដើរតួនាទីយ៉ាងសំខាន់សម្រាប់ក្រុម Manchester City នៅក្នុងរជ្ជកាលដែលដឹកนําដោយគ្រូបង្វឹកលោក Pep Guardiola តែយ៉ាងណាគេក៏បានសម្រេចចាត់ផ្ទៃទៅជួយរួមជាមួយនឹងលោក Thomas Tuchel វិញនៅក្នុងដំណ라이ខ្លួនប្រមាណជា45លានបោនហើយយ៉ាងណា យោងតាមរបាយការណ៍ចុងក្រោយបានបង្ហាញថាក្លឹប Manchester City បានចាប់ទ ók កីឡាករវ័យក្មេង Bukayo Saka គឺជាជាអ្នកជំនួសដំណើររបស់ខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសដែលហាក់បីដូចជាបន្ថែមភាពស្មុគស្មាញដល់ក្រុមកំព្រឹងทอง Arsenal ដែលកំពុងតែព្យាយាមបញ្ចុះបញ្ចូលឲ្យកីឡាកររូបនេះចុះក ontract ថ្មីជាបន្តទៀតគួរឲ្យដឹងផងថា Saka នៅសល់ក ontract តែជាង2ឆ្នាំទៀតលើកិច្ចសន្យាដែលមានស្រាប់ស្រាប់ពេទ្យដែលការបដិជូនសំណើក ontract ថ្មីនេះអាចនឹងធ្វើឲ្យរូបគេក្លាយជាកីឡាករដែលមានប្រាក់ខែល្អបំផុតមួយនៅក្នុងក្លឹប ក្រុមនេះមានបារាំង PSG ពលលឿនឬនៅនៅក្នុងការលွေးចញ្ច Killer Navas Joel 클럽បារាំង PSG កំពុងចាប់អារម្មណ៍នៅក្នុងការលွေးចញ្ចកីឡាករ Killer Navas ឲ្យបានលឿនបំផុតត្រឹមទីផ្សារដោះដូរកីឡាកររដូវកាលនេះបន្ទាប់ពីអ្នកຈັດការទូទៅថ្មីលោក Christophe Garcia បានសម្ដែងជ្រើសយក Donnarumma គឺជាជម្រើសដ ائي ទីមួយគ្មានអ្នកជំនួបនៅក្នុងរដូវកាល2022-2023ហើយនេះហើយទៅបកីឡាករសញ្ជាតិកូស្តារីការូបនេះទោះបីជាឈុតជើងទីតក៏គ្មាននៃអ្វីផងដែរណាមួយក្លឹបចង់ស្រួលការចំណាយថ្លៃពលកម្មផងព្រោះលោក Killer Navas គឺក្លឹបចាយអូ នឹង7លានអឺរ៉ូនៅក្នុងមួយរដូវកាលផងដែរតន្ទឹមនឹងសុពលភាពក ontracts ផ្សេងដល់ចុងខែមិថុនា2024ដូច្នេះការលក់ចេញត្រឹមពេលនេះគឺជាជម្រើសដ៏ល្អបំផុតយោងទៅតាមប្រភពសារព័ត៌មានធូ Kore Daily Sport បានចាប់ផ្សាយថាតារាបាល់ទាត់វ័យ35ឆ្នាំកាន់តាកៀកជិតនឹងការផ្ទេតទៅកាន់ក្រុម Napoli ហើយបើការចចាមើលទៅគឺឈានដល់លក្ខខណ្ឌសមរម្យល្មមគឺក្លឹបខាងអាណាចក្របាល់នឹងសម្រាប់ចាត់លក់ចេញតែម្ដងពលគឺមិនចង់ទុកយូរអោយដលផតទីផ្សារដ៏ដូចកីឡាករនោះឡើយសម្ណັກក្លឹ អូដាវីតអូស្ពីណាដូចនេះក៏ប្រញាប់ត្រូវរកអ្នកថ្មីមកចំនួនហើយវត្តមានរបស់កីឡាករវ័យ35ឆ្នាំខាងលើក៏មើលទៅមានគុណភាពផងដែររីឯតម្លៃផ្ទេរក៏មិនពុះខ្លាំងពលគឺក្រំ10លានអឺរ៉ូក្រៅពីណាវ៉ាសក្លឹបដែលដឹកនាំដោយលោកសារីក៏សំឡឹងឃើញកេប៉ានេះផ្សេងទៀតផងដែរ វររតិដាពាកសំសញ្ជិតបារាំងមកកូវររតិដែលជាសមាជិកស្នូលរបស់ក្រុម PSG ដប់ឆ្នាំមកហើយនោះបានដឹងថាកម្ពុជាបានព្យាយាមសំសញ្ជិតបារាំងក៏ដោយសារតែកូនកូនរបស់គេបានកើតនៅក្នុងប្រទេសនេះផងដែរដោយវររតិបានប្រតិកម្មសាព័ត៌មានលកាសសតិដេលូស្ប៉តថាកូនកូនរបស់ខ្ញុំគឺកើតនៅទីនេះហើយខ្ញុំមានអារម្មណ៍ថាគឺជាអ្នកស្រុកបារាំងទៅហើយវររតិបានឈ្នះពានរង្វាន់ចំនួន28គ្រឿងជាមួយនឹងក្រុម PSG នឹងជាកីឡាករដែលជោគជ័យម្នាក់នៅក្នុងប្រវត្តិសាស្ត្របាល់ទាត់បារាំងខ្សែបំរែររូបនេះក៏បានរួមចំណែកជួយ ទ <Sess> ៅ2020ក៏បានទំនីអីដល់ផនេថាបំណងរបស់ខ្ញុំគឺចង់ឈ្នះពានរង្វាន់챔 ਪ ីអនលីកនៅក្នុងក្រុម PSG ខណៈដែលគេចៃពេលវេលាជាង10ឆ្នាំគឺមិនធាន់បានឈ្នះពានរង្វាន់មួយនេះឡើយទេ រេអាម៉ាត្រីតយកព្រមលក់គូបូឲ្យខ្សែប្រយុទ្ធសញ្ជាតិជប៉ុនគូបូកាន់តែខិតខំកៀកនៅក្នុងការផ្លាស់ប្តូរទៅកាន់ក្រុមរៀលសូស៊ីដេដហើយនេះបញ្ជាក់ទៅតាមការចាប់ផ្សាយរបស់សារព័ត៌មានអេស្ប៉ាញមកកាលពីថ្ងៃសប្តាហ៍កន្លងទៅប្រភពខាងលើបានអះអាងថាក្លឹបយករបស់អេស្ប៉ាញទាំងពីរគឺបានឈានដល់ការប្រុងប្រែងទៅអតីតយុវជនរបស់ក្រុមអេហ្វស៊ីបាស្អែលូណារូបនេះនោះហើយដំឡើង лайн រៀលម៉ាត្រីតចង់ដាក់គូបូឲ្យក្រុមរៀលសូស៊ីដេដខ្សែជើងក៏ប៉ុន្តែពួកគេបានបដិសេធដោយចង 2022នៅក្នុងចំណាត់ថ្នាក់ទី6នៅក្នុងតារាងនៃក្របខណ្ឌ La Liga ហើយពួកគេនឹងចូលរួមពីរង្វាន់អឺរ៉ុបលំដាប់ទី2 Europa League នៅក្នុងระดับកាថ្មីហើយ Kubo ដែលបានចូលរួមជាមួយនឹងក្រុម Real Madrid ពីក្រុម Tokyo FC កាលពីระดับកដៅឆ្នាំ2019ត្រូវបានបញ្ចេញឲ្យក្លឹបដតីខ្ចីជើងជិះរៀងរាល់ระดับកាលចាប់តាំងពីពេលនោះមក Manchester United មិនអាចសម្រេចតាមបំណងរបស់គ្រូបង្វឹកថ្មីបានឡើយនៅពេលទីផ្សារដោះដូរកីឡាករដំណើរការដំណងកាលពីខែមុនក្លឹប Manchester United បានកំណត់យ៉ាងច្បាស់អំពីកីឡាករគោលដៅនៅក្នុងរដូវក្តៅនេះដោយបំពេញមុខពឹងរឹងក្រមនៅក្នុងដំណន់បំរើនិងដំណន់ប្រយុទ្ធតាមការចង់បានរបស់អ្នកចាត់ការទូទៅថ្មីលោក Erik ten Hag មានក្តីរំពឹងថាក្រុម Manchester United នឹងអាចទៅលើដំណើរទាំងនេះមុនគេក៏ប៉ុន្តែអវ័យដែលបានកាត់ឡើងនៅក្នុងទីផ្សារដោះដូរកីឡាករគឺមិនដូចតាមអវ័យនៃការគ្រោងទុកនោះទេអ្នកចាត់ការទូទៅសញ្ជាតិហូឡង់មានគម្រោងតែជួល បាន៣រូបទៅហើយដែលឈិនមកដល់ការព្រមព្រៀងជាមួយខ្សែកាពីម៉ាឡេស៊ីខ្សែបំរើគ្រីស្ទៀនអេរីសិននិងខ្សែកាពីលីសិនត្រូម៉ាទីណាស់ដែលទៅតែធ្វើដំណើរទៅការក្រង់ Manchester ថ្មីថ្មីត្រីគីឌីចុងគឺជាកីឡាករកូលដៅដ៏ធំបំផុតរបស់លោកអេរីសិនហាក់នៅក្នុងតំបន់បំរើក៏ប៉ុន្តែមកទល់ពេលនេះគឺកាផ្ទៃនៅតែមិនទាន់កើតឡើងខណៈកីឡាករសញ្ជាតិហូឡង់រូបនេះបានធ្វើដំណើរជាមួយនឹងមិត្តរួមក្រុម Barcelona ដ៏ទេទៀតត្រៀមប្រគួតមិត្តភាពមុនបរិដេកាល់បីសាយក្រមក៏មានការខិតចិត្តសម្រាប់ការចរ ដែលការផ្ទៃនេះគឺតំណងជាមិនអាចកាត់ឡង់បានឡើយកាលពីប្រហែលសប្តាហ៍កន្លងទៅ Manchester United សង្ឃឹមថានឹងអាចសម្រាប់ការផ្ទុយជួលកីឡាករឲ្យបានរួចរាល់ក្រោយការបញ្ចប់ប្រកួតមិត្តភាពពេលនេះគឺពួកគេទទួលបាន3នាក់ហើយក៏ប៉ុន្តែគោលដៅទីផ្សេងទៀតគឺតំណងជាពិបាកយកខាងຫນាខ្សែបំរើម្នាក់និងខ្សែប្រយុទ្ធម្នាក់គឺជាគោលដៅដ៏ធំសម្រាប់ក្រុមរីតិនហាក់កាលពី2ខែមុនហើយពេលនេះនៅតែសំខាន់សម្រាប់លោកយើងនឹងរងចាំមើលថាតើទីផ្សារដ៏ដូចកីឡាករបាត់ទ្វា Manchester United អាចនាំយកកីឡាករគោលដៅចម្ cao chẳng nào. ដែលក្លឹប Manchester United បីអ្នកអាចនឹងចែកចាញ់ពីក្រុមយោងទៅតាមការចប់ផ្សាយចុងក្រោយបានបង្ហាញថាកីឡាករចំនួន3រូបអាចនឹងត្រូវទៅចេញពីក្រុម Manchester United ប្រសិនបើពួកគេបញ្ចប់ការចរចាហត្ថលេខាលើខ្សែការពារលីសាន់ត្រូម៉ាទីណេសនៅក្នុងទីផ្សារដដែលដូចកីឡាករនៃជេស្ដេនរបាយការណ៍ពីដេលីមេរ៉ូបានបង្ហាញថាក្រុម Manchester United នឹងបញ្ចេញខ្សែការពាររបស់ពួកគេចំនួន3រូបនៅពេលដែលម៉ាទីណេសកាន់តែកាត់ជិតនៅក្នុងការផ្ទេទៅការទឹកដី Old Trafford ពីក្រុមអាសាមិនត្រឹមតែប៉ុណ្ណោះប្រភពដដែលនេះក៏បានបង្ហាញទៀតថារ អាចនឹងត្រូវចាច់ចិញនៅពេលដែលកីឡាករ Harry Maguire, Raphael Varane និង Victor Lindelof គឺស័ក្តិសមតែជាជ្រើសរើសដែលនាំមកពួកគេសម្រាប់ដំណែងលេងក្រុមការដឹកនាំរបស់លោក Erik ten Hag លើពីនេះទៅទៀតក្រុម Manchester United ក៏កំពុងតែសម្លាំងមើលការចော့ហត្ថលេខាឬខ្សែការពាររបស់ក្រុមឡង់គឺកីឡាករ Jonathan Clauss មកកាន់ក្រុមផងដែរបន្ទាប់ពីកីឡាករវ័យ29ឆ្នាំរូបនេះបានបង្ហាញភាពលេចធ្លោជាមួយនឹងក្រុម Barrancal ពីរដូវកាលចាស់។ កីឡាករក្រុម Manchester City 3រូបមិនអាចទៅលេងមੈទប្រភិមនៅក្នុងសហរដ្ឋអាមេរិក Gendagan <-potsound> Phil Foden និង John Stones គឺមិនស្ថិតនៅក្នុងបញ្ជីរបស់ក្រុម Manchester City ដើម្បីទៅប្រកួត pre-season នៅក្នុងសហរដ្ឋអាមេរិកបាននោះទេពុំមានការបញ្ជាក់អំពីហេតុផល lum អត់ទេតែគេគេថាអាចមកពីនីតិវិធីមួយចំនួននៃការធ្វើដំណើរជាចំនួនពួកគេក៏បានធ្វើដំណើរជាមួយនឹងក្រុមអាយុក្រោម23ឆ្នាំរបស់ក្រុម Manchester City ទៅកាន់ដំបន្ទន់រ៉ាវេងតាមពិតទៅมันត្រឹមតែក្រុម Manchester City ទេដែលมันមានកីឡាករគ្រប់គ្រាន់សម្រាប់ការវីធី pre-season នៅក្រៅអឺរ៉ុបសុំ តែក្រុម Crystal Palace តវឈី Chelsea ក៏មានដូចគ្នាចេះស្ដែង Chelsea គឺអត់មានកីឡាករ Ngolo Kanté នឹងលេតឆេកសម្រាប់ធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកព្រោះលក្ខខណ្ឌវ៉ាសាំង Delay សម្រាប់ស៊ិនជីគោរបស់ក្រុម Manchester City ក៏កំពុងតែបំពេញការផ្ទេទៅកាន់ក្រុមកម្ពុជាធំ Arsenal